លវិបាកច្រើនណាអូនមើលនេះដូចជាទឹកលិចមកម្ដងចឹងមានសัตว์មានធាតអីចឹងណាអូនលិចស្ពាននឹងទៀតណាអូននេះជាការរៀបរាប់ពីផលលំបាកខ្លះៗរបស់ពលរដ្ឋកំពុងរស់នៅក្នុងសហគមន៍ក្រីក្រមួយក្នុងខណ្ឌចំការមុនរាជធានីភ្នំពេញគណៈសហគមន៍នោះពុំទាន់មានការអភិវឌ្ឍនិងការតាំងលំនៅឋានរបស់ពួកគេទាំងគ្មានបានកម្មសិទ្ធិត្រឹមត្រូវអ្នកស្រីច្រឹងមុំរៀបរាប់ថាគ្រូសាគាត់និងពលរដ្ឋមួយចំនួនទៀតបានមកតាំងលំនៅក្នុងសហគមន៍រុងរឿងស្ថិតក្នុងសង្កាត់បឹងត្របែកនេះតាំងពីឆ្នាំ1990ស្ត្រីវ័យ50ឆ្នាំរូបនេះបន្តថាការរស់នៅក្នុងតំបន់ទឹកស្អុយរយៈពេល30ឆ្នាំមកនេះគឺពួកគាត់បានជួបបញ្ហាទឹកលិចផ្ទះក្លិនស្អុយបង្កផលប៉ះពាល់ដល់សុខភាពដែលបណ្ដាលឲ្យក្មេងៗនិងមនុស្សចាស់កើតជំងឺរមាស់គ្រុនចាញ់និងគ្រុនពោះវៀនជាដើមសហគមន៍នឹងជួយឲ្យវាកុំឲ្យវាលិចទឹកលិចអីចឹងឲ្យវាមានកូនរស់នៅស្រួលចឹងណាអូនទីនេះក្មេងៗមានជួបបញ្ហាចៅអីឈឺមកកណោគ្នាដែរហ្នឹងអូនឈឺគ្រុនពោះវៀនគ្រុនឈាមញឹកញាប់ហ៎អូនផ្ទះសង់ពីឈើជាប់គ្នាលើប្រឡាយទឹកស្អុយបឹងត្របែកដោយផ្ទះពលរដ្ឋខ្លះមានលក្ខណៈទ្រុឌទ្រោមដំបូលនឹងជញ្ជាំងធ្លុះធ្លាយហើយបរិយាកាសជុំវិញនោះមានក្លិនស្អុយពិបាកដកដង្ហើមផងនោះអ្នកស្រីប៊ូសុខុមប្រធានសហគមន៍រុងរឿងបានរៀបរាប់ថាសហគមន៍នេះមានពលរដ្ឋជិត100គ្រួសារនិងជិត100ខ្នងផ្ទះប្រធានសហគមន៍រូបនេះឲ្យដឹងថាបើទោះបីជាអ្នកភូមិបានមករស់នៅទីនោះជាច្រើនឆ្នាំហើយក៏ដោយអាជ្ញាធរមិនបានចុះបញ្ជីដីធ្លីឬធ្វើបានកម្មសិទ្ធិជូនពួកគាត់នោះទេដែលបច្ចុប្បន្ននេះពលរដ្ឋនៅទីនោះកំពុងតែបារម្ភពីការបណ្ដេញចេញទាំងបង្ខំកន្លែងសហគមន៍ខ្ញុំនេះដល់ការចុះបញ្ជីដីធ្លីនេះគឺនៅទេអត់ទាន់មែនទេជាគេហៅថាចុះប្រព័ន្ធដីធ្លីជាលក្ខណៈប្រព័ន្ធអញ្ចឹងណាអញ្ចឹងពួកខ្ញុំអត់ទាន់បានទេជាពិសេសគាត់ថារੂខ្ញុំផ្ទាល់នឹងប្រជាពលរដ្ឋរស់នៅក្នុងសហគមន៍នេះមានការព្រួយបារម្ភខ្លាំងណាស់ហើយមានការភ័យខ្លាចទៅថ្ងៃអនាគតមិនដឹងជាប្រឈមបញ្ហាអីណាមួយបើទោះបីជាអាជ្ញាធរបានស្រង់បញ្ជីរៀបចំឲ្យមានប្រព័ន្ធទឹកស្អាតបណ្ដាញអគ្គិសនីក៏ដោយប្រធានសហគមន៍អ្នកស្រីប៊ូសុខុមបានអំពាវនាវទៅសាលារដ្ឋាភិបាលភ្នំពេញឲ្យពន្លឿនការអភិវឌ្ឍនិងផ្ដល់បានកម្មសិទ្ធិជូនពួកគាត់ឲ្យបានឆាប់ដោយថាផ្ទះពលរដ្ឋមួយចំនួនក្នុងសហគមន៍នេះកំពុងដួលរលំហើយអាជ្ញាធរមូលដ្ឋានមិនឲ្យសាងសង់ថ្មីឧទាហរណ៍ថាបើសិនណាមានការផ្លាស់ប្ដូរអញ្ចឹងណាការយកអភិវឌ្ឍខ្ញុំទៅណាណាគឺខ្ញុំអត់ទៅដាច់ខាតព្រោះខ្ញុំសូមអភិវឌ្ឍនៅកន្លងនឹងខ្ញុំឯកភាពតែយកចាញ់ពីនឹងគឺខ្ញុំអាចអត់ឯកភាពទេទី1បាត់បង់មុខរបរទី2បាត់បង់សាលារៀនទី3មន្ទីរពេទ្យផ្សារផ្សោយនៅចិត្តហើយយើងសំណុកដើររើសគួរឲ្យថាក្រប៉ុណ្ណឹងបរិស្ថានមិនបានល្អដូចគេក៏មានការដើររើសអេចាយមួយថ្ងៃបានមួយថ្ងៃដែរដូច្នេះខ្ញុំមានការសំណុំពរគាត់គឺសូមឲ្យអភិវឌ្ឍនៅកន្លែងចំណែកពលរដ្ឋនៅសហគមន៍ព្រែកតាគង់ផ្លូវ60ម៉ែត្រស្ថិតក្នុងសង្កាត់ចន្ទរេលើខណ្ឌមានជ័យក៏កំពុងប្រួយបារម្ភពីការបណ្ដេញចេញដែរខណៈសហគមន៍មួយនេះពុំទាន់មានហេដ្ឋារចនាសម្ព័ន្ធដូចជាប្រព័ន្ធលូប្រព័ន្ធទឹកស្អាតសេវាប្រមូលសំរាមរួមទាំងពុំទាន់បានចុះបញ្ជីដីធ្លីជាដើមអង្គការលើស្ពានឈើលើទឹកស្អុយក្នុងសហគមន៍ព្រែកតាគង់អ្នកស្រីឡាយស្រីមេតឲ្យដឹងថាតំបន់ដែលពួកគាត់កំពុងរស់នៅនេះគឺមិនទាន់មានបានកម្មសិទ្ធិដីធ្លីទេដោយថាដើមឡើយតំបន់នោះជាដីបឹងទំពុនដោយពលរដ្ឋខ្លះបានមកតាំងលំនៅកន្លែងនោះរយៈពេល10ទៅ20ឆ្នាំមកហើយដើម្បីប្រកបរបរដាំបន្លែអ្នកខ្លះរត់ម៉ូតូឌុំធ្វើសំណង់ខណៈបច្ចុប្បន្នមានពលរដ្ឋ63គ្រួសារនិង67ខ្នងផ្ទះសរុបទាំងអ្នកនៅចាស់និងអ្នកនៅថ្មីនិយាយពីបញ្ហាប្រឈមជាងគេខ្លាំងជាងគេគឺប្លង់ហ្នឹងហើយហើយប្រឈមមួយទៀតគឺបបផ្លូវវាអត់និយាយរួមទៅអត់មានផ្លូវជាថ្មជាបេតុងអីទេតែសារផ្លូវជាដីអញ្ចឹងភ្លៀងមកមេមកគឺបែកម៉ាំហ្មងហើយណាមួយនេះពីមុនមកអត់មានលូទេ
អត់មានលូទេមកកន្លែងខ្ញុំនេះគឺអត់វាអត់មានលូទេអឺប្រជាពលរដ្ឋដែលរស់នៅក្នុងនោះទាំងអស់ពិបាកក្នុងការធ្វើដំណើរជាពិសេសក្មេងៗពិបាកមែនតែនហ្មងពិបាកក្នុងការធ្វើដំណើរទៅរៀនទៅសូត្រនិងអឺប្រកបមុខរបរឲ្យផ្សេងផ្សេងអញ្ចឹងគ្រូមើលឃើញដូចឃើញផ្ទាល់ស្រាប់ហើយហើយក្លិនជាជះក្លិនស្អុយយប់ឡើងគេអត់ចង់បានស្អុយពេកហើយបើក្មេងៗឥឡូវមិនថាមកក្មេងសូម្បីតែចាស់ក៏ដោយមានជំងឺសារស្បែកសឹងតែគ្រប់គ្នាតំណាងសហគមន៍វ័យ30ឆ្នាំរូបនេះឲ្យដឹងថាបច្ចុប្បន្នផ្ទះពលរដ្ឋជាងពាក់កណ្ដាលត្រូវបានសង់លើទឹកស្អុយហើយពលរដ្ឋកំពុងរស់នៅស្រូបក្លិនស្អុយជារៀងរាល់ថ្ងៃដែលបណ្ដាលឲ្យមនុស្សចាស់ក្មេងមួយចំនួនកើតជំងឺផ្សេងៗផងដែរចាបញ្ហាចំពោះមុខហ្នឹងគឺចង់ឲ្យពួកគាត់ហ្នឹងធ្វើតែរឿងហ្នឹងផងរឿងដែលសុំបានកម្មសិទ្ធិហ្នឹងដើម្បីកុំឲ្យប្រជាពលរដ្ឋដែលរស់នៅម្ដុំហ្នឹងកុំឲ្យមានការភ័យខ្លាចរងឯងរស់ក្នុងការភ័យខ្លាចរហូតនិយាយគ្នាទៅវិញទៅមកគឺភ័យខ្លាចរឿងគេដេញចេញហ្នឹងដែលគ្មានសំណងឬក៏សំណងដែលពួកខ្ញុំមិនទទួលយកបានអញ្ចឹងណាដល់ពេលហ្នឹងភ័យហើយបន្តមកទៀតហ្នឹងគឺខ្ញុំចង់ឲ្យថាខាងអាជ្ញាធរសុំជួយផងខាងហេដ្ឋារចនាសម្ព័ន្ធដោយសារថាផ្លូវលិចលិចអត់ដឹងខែប្រាំងខែវស្សាទេឥឡូវថាខែវស្សាតែខែប្រាំងនោះក៏លិចដែរដោយសារតែវាបែកលូមកចៅសង្កាត់ចាន់រេលើលោកកែវសវឿនបានទទួលស្គាល់ថាពលរដ្ឋក្នុងសហគមន៍ព្រែកតាគង់ផ្លូវ60ម៉ែត្រពិតជាជួបការលំបាកដោយកំពុងរស់នៅលើទឹកស្អុយនិងសង់លំនៅឋានដោយគ្មានប្លង់កម្មសិទ្ធិមែនលោកថាកន្លងមកសង្កាត់បានចោះដោះស្រ័យរៀបចំប្រព័ន្ធលូដែរប៉ុន្តែលូនោះបែកទើបបណ្ដាលឲ្យសហគមន៍នោះបន្តលិចលង់បែបនេះនៅពេលដែលសារព័ត៌មាន VOD សួរជំវិញដំណោះស្រាយសំណងនិងផ្ដល់បានកម្មសិទ្ធិពេលអភិវឌ្ឍនោះលោកកែវសវឿនមិនបានឆ្លើយច្បាស់លាស់នោះទេដោយថាពលរដ្ឋទាំងនោះរស់នៅលើដីរដ្ឋខុសច្បាប់ពិបាកដោះស្រាយអ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញលោកមេតមាសភក្តីមានប្រសាសន៍ថារហូតមកដល់ពេលនេះមិនទាន់មានគោលការណ៍និងព័ត៌មានឲ្យពលរដ្ឋកំពុងរស់នៅតាមប្រឡាយបឹងនិងកន្លែងត្រូវអភិវឌ្ឍផ្សេងទៀតឬចេញនោះទេលោកបន្តថាប្រសិនបើមានការអភិវឌ្ឍហើយមានការដោះស្រាយយ៉ាងណានោះសាលារដ្ឋាភិបាលភ្នំពេញនឹងពិភាក្សាជាមួយពលរដ្ឋតាមក្រោយទៀតដើម្បីទទួលយកបានទាំងអស់គ្នាអ្នកប្រកាសដោះស្រាយរបៀបរបបណាទៀតនោះអានឹងយើងនឹងកត់គូហើយយ៉ាងណាក៏ដោយគឺត្រូវតែមានការពិភាក្សាឬក៏ប្រគ្រូយោបល់អីជាមួយពួកគាត់ដែរដើម្បីឲ្យទាំងការអភិវឌ្ឍផងហើយទាំងការកត់គូពីសន្ទុកឬក៏អ្វីដែលជាផលវិបាករបស់បងប្អូនជាប្រាប់ជាងដែរកំពុងតែនៅទីក្នុងផ្ទាល់ផងណានេះជាគោលការណ៍រួមប្រធានគ្រប់គ្រងផ្នែកអង្កេតលោកអំសំអាតមានប្រសាសន៍ថាមួយរយៈចុងក្រោយនេះលោកសង្កេតឃើញរដ្ឋាភិបាលយកចិត្តទុកដាក់ដោះស្រាយបញ្ហាដីធ្លីជូនពលរដ្ឋជួបជ័យច្រើនទាំងនៅតាមបណ្ដាខេត្តនិងរាជធានីភ្នំពេញដោយលោកថានេះជាសញ្ញាល្អមួយសម្រាប់ប្រជាពលរដ្ឋសហគមន៍ក្រីក្រមន្ត្រីការពារសិទ្ធិមនុស្សរូបនេះបានទទូចទៅរដ្ឋាភិបាលឲ្យបន្តដោះស្រាយចំពោះសហគមន៍ក្រីក្រផ្សេងទៀតដែលពុំទាន់បានរៀបចំហេដ្ឋារចនាសម្ព័ន្ធស្អាតនិងត្រូវធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋទាំងនោះមានសុវត្ថិភាពក្នុងការកាន់កាប់ដីធ្លីអាចថាជាដំណោះស្រាយមួយដ៏សមរម្យហើយនឹងជាលក្ខណៈល្អបំផុតសម្រាប់ជីវរដ្ឋដែលរស់នៅក្នុងសហគមន៍ក្រីក្រហើយគាត់អាចនឹងទទួលបានការអភិវឌ្ឍនៅកន្លែងនឹងទទួលបានបានកម្មសិទ្ធិណាពីព្រោះប្រទេសណាទៅប្រទេសណាដែលមិនអត់ទេឬជីវរដ្ឋក្រីក្រឬសហគមន៍ក្រីក្រនេះហើយនៅរាជធានីភ្នំពេញឬក៏តាមបណ្ដារាជធានីវាមិនមែនតល់តែអស់សហគមន៍ក្រីក្របាទយើងធ្វើការអភិវឌ្ឍទីក្រុងនឹងបានស្អាតល្អទេវាសំខាន់នៅក្នុងការរៀបចំហេដ្ឋារចនាសម្ព័ន្ធអនាម័យនិងបរិស្ថានកន្លែងគាត់រស់នៅនឹងឲ្យបានល្អហើយឲ្យគាត់មានសុវត្ថិភាពក្នុងការកាន់កាប់ដីធ្លីអានឹងពីជាដំណោះស្រាយមួយដ៏ល្អហើយបាទរបាយការណ៍
ការរបស់អង្គការដែលធ្វើការផ្នែកសិទ្ធិមនុស្សនិងសិទ្ធិលំនៅឋានចេញផ្សាយក្នុងខែកញ្ញានេះបានរកឃើញថាការតាំងលំនៅឋានជិត300កន្លែងរបស់សហគមន៍ក្រីក្រក្នុងរាជធានីភ្នំពេញកំពុងតែជួបបញ្ហាប្រឈមច្រើននិងប្រឈមការបណ្ដេញចេញផងដែរដោយសារការតាំងលំនៅរបស់សហគមន៍ក្រីក្រទាំងនោះពុំទាន់មានបានកម្មសិទ្ធិត្រឹមត្រូវរបាយការណ៍នេះឲ្យដឹងថាស្ទើរតែពាក់កណ្ដាលនៃការតាំងលំនៅរបស់សហគមន៍ក្រីក្រទាំងនោះគឺពុំទាន់មានហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រាន់ដោយខ្វះសេវាមូលដ្ឋានដូចជាប្រព័ន្ធទឹកស្អាតប្រព័ន្ធបង្ហូរទឹកស្អុយការប្រមូលសំរាមនិងអគ្គិសនីជាដើមអង្គការនេះបានលើកឡើងថាដើម្បីអភិវឌ្ឍទីក្រុងប្រកបដោយការទទួលខុសត្រូវរដ្ឋាភិបាលគួរតែកែលម្អបញ្ហានេះឡើងវិញដោយបានស្នើទៅសាលារដ្ឋាភិបាលភ្នំពេញត្រូវកសាងហេដ្ឋារចនាសម្ព័ន្ធនិងត្រូវផ្តល់សេវាឲ្យកាន់តែប្រសើរដូចជាការកសាងប្រព័ន្ធលូបង្ហូរទឹកការប្រមូលសំរាមរួមទាំងភ្ជាប់បណ្ដាញប្រព័ន្ធទឹកស្អាតជូនសហគមន៍ក្រីក្រទាំងនោះផងដែរ។